របៀបទី5ដើម្បីព្យាបាលជំងឺឬដងបាតឬដងតលនេះក្នុងក្បួនតម្រាអសត់បរានខ្មែរយើងវិធីសាស្ត្រគឺយើងផ្សំរុក្ខជាតិជាអសត់មានដូចជាផ្លែសមរកទួតព្រៃផ្លែសមរយើងយក2ភេទផ្លែសដែកផ្លែល្ងផ្លែស្រូវគ្រឿងចត់ដើមត្រីសាច់រំពងផ្ដៅកកោះទឹកឃ្មុំឬក៏ទឹកអំពៅអំបិលហើយនឹងបាយកកយើងយកមកលាយគ្នាយកមកស្ងោរហូបវិធីមួយទៀតគឺយើងយកស្ករស4តម្លឹងម្រេច4តម្លឹងមើមខ្ទឹម4តម្លឹងអាចអំបិល4តម្លឹងមើមតៅហក់4តម្លឹងអាសៃសុកអាសៃព្រៃយើងយក7ថ្នាំងអំពៅខ្មៅយើងយក7កង់កង់មួយកង់មក7កង់មកបូកជាមួយនឹងខ្ចងសោកតៃសាហើយបន្ថែមជាមួយស្លាបមន់យើងយកចុងចុងស្លាបមន់យកមកបញ្ចូលគ្នាស្ងោរយកទៅហូបឬក៏យកទៅលាបវិធីមួយទៀតគឺយើងយករឹសវងអង្ក្រងយកមកស្ងោរទឹក3យកទឹក1យកមកហូបមានន័យថាដាំរិញនេះ3ទឹកយកទៅមកទឹកគេវិធីទី6នៅក្នុងការព្យាបាលឬដងបាតក្បួនតម្រាអសត់បរានខ្មែរយើងប្រើរុក្ខជាតិជាអសត់គល់ឬក៏ដើមវាយសបកក្រាយហើយយើងទៅរកប្រាក់ខ្មែរយើងសុទ្ធយកមកលាយចូលគ្នាយកមកដាំទឹកហូបទៅនឹងបានជាសះស្បើយហើយគឺប្រកែមានសិទ្ធិភាពខ្លាំងណាស់